បានក្រោយពីការសម្រាកកិច្ចការងារបំពេញភារកិច្ចកតាបកិច្ចជាមន្ត្រីនគរបាលប៉ុស្តិ៍រដ្ឋបាលនៅក្នុងឃុំមួយនោះគឺនៅលើផ្ទៃដីដែលទំនេរទុកចោលគឺមានការចិញ្ចឹមត្រីដាំបន្លែផ្សេងផ្សេងជាច្រើនមុខដើម្បីដោះស្រាយជីវភាពក្នុងគ្រួសារផងនិងក្នុងអង្គភាពផងនគរបាលព្រែកនរិនលោកបានដឹងថាលោកតែងតែអប់រំអន្តរក្រមបវត្តិនឹងគឺលេងកីឡាដើម្បីសុខភាពក្រៅពីលេងកីឡាមានការចិញ្ចឹមមាន់ទានៅផ្ទៃដីដែលទំនេរទុកចោលនៅជុំវិញប៉ុស្តិ៍ត្រូវដាំបន្លែគ្រប់មុខទុកសម្រាប់ចេះហូបចុកប្រចាំថ្ងៃបន្លែបង្ការខ្លះហ្នឹងគឺមិនចាំបាច់ទៅទិញនៅទីផ្សារទេដូចជាជីស្លឹកគ្រៃស្ពៃឬកូនតកួនសាឡាត់ពេញប៉ុស្លាក់នឹងឡាក់ដែលដាំតែខ្លួនឯងមិនប្រើគីមីទេបាទអញ្ចឹងទេលោកបន្តថាផ្ទៃដីប៉ុស្នៅសល់ទំនេរទុកចោលមួយភាគទៀតហ្នឹងលោកបានជួលឲ្យគេជីកស្រះយកទឹកប្រើនៅរដូវប្រាំងហើយក្រោយពីឈប់យកទឹកប្រើលោកយកស្រះទឹកនេះដាក់កូនត្រីប្រាចិញ្ចឹម10000ក្បាលដែរបាទរយៈពេលជាង9ខែទើបបានទទួលបានទិន្នផលហើយចំណីត្រីកិនផ្សេងផ្សេងហ្នឹងទិញចំណីត្រីពីក្រុមហ៊ុនឲ្យស៊ីម្ដង3ករុងឬក៏2ករុងស្មើថាវិការប្រហែលជា10ទៅ20ម៉ឺនរៀលទេប៉ុន្តែអាចចំណីបានច្រើនលោកបន្តថាត្រីនឹងគឺងាយចិញ្ចឹមទេថ្ងៃណាគឺមានចំណីឲ្យតវិស៊ីទៅគឺបានល្អប្រសើរសម្រាប់គ្រប់គងនៅក្នុងអង្គភាពនៅមន្ត្រីប៉ុស្តិ៍រដ្ឋបាលរបស់លោកហើយមិនថាតែប៉ុស្តិ៍ព្រែកនរិនទេគឺប្រជាពលរដ្ឋនៅក្នុងឃុំព្រែកនរិនទាំងមូលក្នុងស្រុកឯកភ្នំនឹងស្ទើរតែ 60% ហើយលោកបានចាប់ផ្ដើមចិញ្ចឹមត្រីគ្រប់ប្រភេទជាពិសេសគឺការដាំបន្លែផ្សេងផ្សេងដើម្បីយកមកលក់ដើម្បីទទួលបានកម្រៃក្នុងជីវភាពរស់នៅប្រចាំថ្ងៃដូចជាការចិញ្ចឹមត្រីរស់ត្រីឆ្ដោយត្រីឆ្ដោយចិញ្ចឹមដែរណាតែដូចជាខុសច្បាប់ច្បាប់ហាមគាត់មិនឲ្យចិញ្ចឹមទេប៉ុន្តែអាចចិញ្ចឹមត្រីធម្មតាបានត្រីប្រាត្រីអីត្រីពោត្រីអីចឹងទៅចាប់ប្រើចិញ្ចឹមបាន